ថ្ងៃហ្នឹងមកនិយាយរឿងម៉ាស៊ីនត្រជាក់ម្ដងបងប្អូននិយាយពីរឿងម៉ាស៊ីនត្រជាក់ឡាននេះណានេះឡានណាព្រុសគឺច្រើនណាព្រុសបងប្អូនបើសិនជាវាឡោកអីបងប្អូនបាទចាំគិតថាយើងលាងទៅប្រើសិនទៅក៏បានដែរតាមពិតវាឡោកប៉ុណ្្នឹងលាងប្រើសិនក៏បានដែរប៉ុន្តែវាខូចអាក្រែងផ្សេងទៀតចឹងណាបងប្អូនហ่านេះគឺច្រែងក្តៅអា Highlander ច្រែងក្តៅនេះទៅម្ដោឯណាបងប្អូនគេទៅម្ដោច្រែងក្តៅហើយទៅម្ដោ Condenser ទៀតប៉ុន្តែគេឲ្យមានដោទៅយូហើយនឹងដោគឺច្រែងក្នុងទេគេថាលាងសិនចឹងណាពីមុនមកតែអត់ដឹងធ្វើឡើងណាទេតែបងប្អូនមើលទៅគឺច្រែងក្តៅហ្នឹងសាច់នឹងថ្មីចាស់ហើយគេ Condenserទៅម្ដោទៀតនេះអឺ Highlander មួយហ្នឹងឥឡូវខ្ញុំមកធ្វើឡើងខ្ញុំគឺខ្ញុំដោទាំងច្រែងក្នុងទាំងច្រែងក្រៅទៅយូនេះគឺខ្ញុំដោះដោដែរបងប្អូននិយាយទៅយើងបាញ់ស្ដាយទេទៅយូហ្នឹង4-20រៀលហ្នឹងបងប្អូនដោទៅអត់ដោស្ដាយអាតិចនឹងខូចអាធំអស់លេងហើយនេះអាព្រោះសិនតែជាក់ដែរឬច្រែងក្នុងច្រែងក្នុងវាខ្មៅឯងលៀងបានបងប្អូនលៀងបានតែយើងប្រើអត់បានយូរទេបើយើងធ្វើសិនជាក់យើងរិះខំវាថាយើងរិះខំរិះខំត្រង់ថាយើងដោកុំសើបានហើយព្រោះវាឡោកុំសើចែងក្តៅចែងជាក់បាច់ចាំដោទេហ្នឹងហើយរឿងសិនជាក់នេះមួយបងប្អូនអើយរឿងឡោកវាអាឡោកវាអីហ្នឹងបាទចាំគិតគូថាយើងចង់លៀងចង់អីទេបើថាយើងចង់លៀងប្រើសិនយើងតាំងចិត្តថាយើងប្រើសិនអាហ្នឹងប្រើបានតែបើសិនតែយើងចង់លៀងហើយទៅជាក់បានយូរគឺអត់ទៅជាក់បានយូរទេហើយបើសិនយើងដោកុំសើដោកុំចែងក្តៅចែងជាក់អស់ហើយអាហ្នឹងទៅជាក់ជាក់បានយូរហ្មងបើបងប្អូនដោពាក់កណ្ដាលអត់ពាក់កណ្ដាលជាក់អត់បានយូរដែរបងប្អូននិយាយទៅយើងធ្វើពាក់កណ្ដាលទុកពាក់កណ្ដាលវាទៅហើយនឹងមកមកហើយនឹងទៅមិនស្រួលមិនស្រួលជាងហើយនឹងម្ចាស់ឡានឆ្លោះគ្នាទៀតតែបើតាមបបិសោតខ្ញុំគឺខ្ញុំធ្វើមិនជាក់ឆ្អើតអើយគឺខ្ញុំថាបើថាឡោកខ្ញុំដោទាំងអស់ហ្មងតែបើសិនវាលិចអានឹងថាលេខទីយោគឺយើងធ្វើតែទីយោទេបើលេខរិញដូរតែរិញទេហើយចំពោះទីតាំងខ្ញុំនៅផ្លូវ51គីឡូម៉ែត្រលេខ7ជិតផ្សារដងហើយលេខទូរស័ព្ទបងប្អូនអាចចូលមើលនៅក្នុង profile បានចុចលើ profile ទៅគឺមានលេខទូរស័ព្ទនៅលើហ្នឹងហើយបងប្អូនកុំភ្លេច share ម្នាក់មួយហើយនិង follow page ម្នាក់មួយផងដើម្បីឲ្យអ្នកក្រោយគាត់បានមើលដែរថាការធ្វើម៉ាស៊ីនត្រជាក់ហ្នឹងយើងធ្វើរបៀបម៉េចអរគុណច្រើនបាយបាយ